វាក្តាប់ទៅយើងប្រឡប់យើងនោះពេលវាក្តាប់យើងមកបាទសូមជម្រាបសួរថ្ងៃនេះគឺថាដែលលោកមៀតស្រុនបាទលោកមៀតស្រុនកាត់ជូនដំណើរខ្មែរកោហុំទៅឡាហ្វ្រិកាបាទបាទសុនអូលោកមៀតសុនអូលោកមៀតសុនបាទអូនទេទេស្ដាប់សលេងគឺ90ឡើងលើបាទបងប្អូនស្ដាប់សលេងទៅកុំឲ្យថាឲ្យកុំសុនមែនស្រុនទេហើយឈ្មោះសុនបាទសុនប្រពន្ធឈ្មោះវុនបាទសុនវុនបាទឡើអត់ទៅណាឆ្ងាយទេនៅកវល់កវល់គ្នានោះឯងអត់មានទៅចោលគ្នាឯកើទេបាទអត់ថតយកឈ្មោះបាទសុនតែសុនហើយវុនហើយបាទបាទណែថ្ងៃនេះពពកទេដាស់ល្អណាស់បាទនៅខាងមុខនោះណែភ្នំបាទនៅកាលីហ្វ័រញ៉ាគឺថាភ្នំចេញម្រេចហ៎បងប្អូនកន្លែងណាក៏ភ្នំដែរបាទហើយនេះណែបាទលោកតាសុនបាទលំមៀសុនបាទលំមៀសុនបាទមើលទៅបាទគាត់ហើយយើងនៅបែបជារៀបសួរបងប្អូនបាទជារៀបមើលជារៀបបាទជារៀបសួរដល់លើកដល់អត់បានកាត់ជីកូនឡានទេជារៀបតែមើលបាទជារៀបសួរបាទជារៀបសួរបាទបាទបាទសុខសប្បាយជាសុខសប្បាយសុខសប្បាយជាបាទបាទតែមូលហេតុខ្ញុំហៅកាត់លំមៀព្រោះបាទបងប្អូនបើមិនបានឃើញមុខមាត់ទេនឹងកាត់ចិត្តផ្លាយឡើងទៅលើបែបបែបទេប្រសិនលេងនឹងបាទសិលេងនឹងចាស់បាទប៉ិនដល់មុខនឹងវាសាយផ្លាយបាទអូបើច្រៀងមកអស់ទើសបាទបាទបើច្រៀងផងគឺថាផៃផងរៈណាអត់ដូទេបាទព្រោះជាងផៃផងរៈបាទព្រោះជាងណែអីអីសែនអីណែនេះច្រៀងផ្លាយសិរិនណោះបាទសងសែមសងសានបាទកាត់ជារៀងប្រុសជាងបាទហើយនេះណែបងអូនមើលទៅនេះណែចេនសរចៃចេនសរចៃបាទចេនសរចៃបាទនៅសិតតាអ្នកចិនរៀងល្បីបាទបាទល្បីដូចគ្នាបាទបានណែប្រពន្ធឈ្មោះសុនបាទប្រពន្ធឈ្មោះសុនប្តីឈ្មោះអអប្តីឈ្មោះសុនប្រពន្ធឈ្មោះវុនវុនបាទប្អូនចេញសៃសៃចៃបាទបាទនេះប្អូនបាទថាលេងទេបងប្អូនអើយបាទនោះណែប្រពន្ធខ្ញុំមុខលពៅបាទបាទអ្នកថតនៅមុខតោអូលពៅបាទអរគុណបងប្អូនឥឡូវយើងធ្វើដំណើរទៅឥឡូវវាកំពុងយើងទៅឯណានឹងបាទណែយើងមកពីក្រៅយើងទៅមុខអត់យើងអត់មានថយក្រោយបាទយើងមកពីក្រៅយើងទៅមុខអូនសុននាំទៅបាទលេង Las Vegas ទៅលេង Las Vegas បាទកណ្ណាំទៅណែលេងគេអត់ទៅ Gamble បាទយើងទៅឲ្យស្គាល់ទេយើងបាទតើមិនទុនយើងមានតែម្នាក់50ទេបាទតើតែចាញ់អស់50ចាញ់កឈប់ឈ្នះកឈប់បាទអស់កឈប់ចាញ់កឈប់ឈ្នះកឈប់បាទបាទ50មើលទៅបាទ5មនុស្សអីអស់ចាបានបើយើងដាក់ម៉ាស៊ីនម៉ាស៊ីនបែបបានយូរបាទបែបគេមានណាម៉ាស៊ីនបាទវាដាក់ឈ្មោះម៉ាស៊ីនហ្នឹងបែបចាក់សិនមកក្តាប់បែបចូលអញ្ចឹងបាទបាទអរគុណបងប្អូនចាននេះក្រានបង្ហាញទុកជាអនុស្សាវរីយ៍ដំណើរបាទដំណើរទៅឡាហ្វ្រិកាបាទនេះជាអនុស្សាវរីយ៍ទេបាទអរគុណបាទជាប់ឡានទាំងព្រឹកហ្នឹង